ព្រមត្រុតេសិងជុនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ True Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះកលកតតុងទៅនឹងលោកជុនហាក់ដែលជាសមាជិកក្រុមចម្រៀង Supernova បានក្លាយជាតារាកូរ៉េដំងគេបងអស់ដែលធ្វើតែវិជ្ជមានចំពោះ COVID-19 តារាសម្ដែងនឹងជាតារាជំនាញនៅក្នុងក្រុម Supernova លោក Junho ត្រូវបានធ្វើតេស្តវិជ្ជមានចំពោះ COVID-19 លោក Junho ក៏ត្រូវបានក៏សង្កត់ថាគឺជាតារាកូរ៉េដំងគីបងអស់ដែលបានឆ្លង COVID-19 យោងតាមសារព័ត៌មានកូរ៉េខាងត្បូងនៅថ្ងៃទី3ខែមេសាឆ្នាំ2020បានច្បាស់ថាលោក Junho បានធ្វើតេស្តវិជ្ជមានចំពោះ COVID-19 កាលពីថ្ងៃទី1ខែមេសាឆ្នាំ2020តារាប្រុសវ័យ37ឆ្នាំរូបនេះក៏បាន វាធ្វើជាសមាជិកនៅក្នុងក្រុមចម្រៀង supernova ហើយនោះក៏ត្រូវបានគេដឹងថាជាអ្នកផលិតកម្មវិធីមួយរូបនៅប្រទេសជប៉ុនផងដែរបច្ចុប្បន្នលោកមានវត្តមាននៅក្នុងនាមជាអ្នកផលិតកម្មវិធីមួយដែលមានឈ្មោះแท GX គោជំរាបថាកាលពីថ្ងៃទី24ខែមិនិនាឆ្នាំ2020ក្រោយពីត្រឡប់មកពីប្រទេសជប៉ុនយុនហេបានក៏សម្រកថាមានអកការៈមួយចំនួននៃជំងឺឆ្លង covid-19 បន្ទាប់មកលោកបានទៅធ្វើតេស្តនៅថ្ងៃទី31ខែ មីនីនេះហើយមួយថ្ងៃក្រោយមកក៏ទទួលបានលទ្ធផលដែលបានបញ្ចេញថាបានឆ្លង COVID-19 បច្ចុប្បន្នលោកកម្ពុជាតែក៏ឲ្យនៅដាច់ដាច់ឡែកនិងកម្ពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក្នុងទីក្រុងសេអ៊ូល